បាទសួស្តីបងប្អូនអរគ្នាបាទវិលមកជួបខ្ញុំបាទជាថ្មីជាមួយនឹងវីដេអូថ្មីបាទ OK បាទអញ្ចឹងកុំឲ្យខាតពេលយូរគឺខ្ញុំមកប្រាប់បងប្អូនទាំងអស់គ្នាពីរបៀបចាក់សោកម្មវិធីបាទ OK បាទក៏សូមអធ្យាស្រ័យផងដែលកន្លែងចាក់សោហ្នឹងគឺអត់បង្ហាញបានទេណាបាទគឺទូរស័ព្ទគេដាក់កម្រិតមកអញ្ចឹងណាគឺអត់ឲ្យយើងបង្ហាញបានទេអញ្ចឹងក៏សូមអធ្យាស្រ័យអ្នកទាំងអស់គ្នាផងដែលមានកន្លែងបាំងខ្មៅកន្លែងលេខកូដហ្នឹងណាបាទ OK អញ្ចឹងសង្ឃឹមថាអ្នកគ្នាយល់បាទអញ្ចឹងគឺចាក់សោកម្មវិធីដើម្បីយើងចង់លាក់ឯកសារមួយចំនួននៅក្នុងរូបភាពនិយាយរួមអ្វីៗទាំងអស់បាទ OK បាទអញ្ចឹងគឺបងប្អូនកុំឲ្យខាតពេលយូរបងប្អូនចូលមក setting មកណាបាទ OK គឺចូលមក setting បាទគឺបើខ្ញុំជាភាសាខ្មែរទេបងប្អូនបាទអញ្ចឹងបងប្អូនអស់ឡើងបាទបងប្អូនអស់ឡើងបងប្អូនយកពាក្យថាឯកជនភាពឯកជនភាពណាបាទ OK កុំចូលអាខាងលើចូលអារូបភ្នែកជាប់សោខាងក្រោមបាទ OK អញ្ចឹងបងប្អូនចុចមកបាទដល់ពេលដល់មកកន្លែងនេះគឺបងប្អូនចុចមកឯកជនភាពមកណាបាទ OK អញ្ចឹងចូលមកខាងនេះមកបាទបងប្អូនចង់លាក់កម្មវិធីក៏បានចង់ចាក់សោក៏បានចង់សុវត្ថិភាពអ្វីៗផ្សេងផ្សេងក៏បានដែរបាទ OK បាទអញ្ចឹងចង់ចាក់សោកម្មវិធីគឺបងប្អូនចុចមកលើសោកន្លែងនេះមកណាបាទបាទ OK អញ្ចឹងគឺយើងបើកកន្លែងនេះមួយណាសោកម្មវិធីនេះបើកកន្លែងនេះមួយមកបាទអញ្ចឹងខ្ញុំដាក់លេខកូដសិនបាទ OK អញ្ចឹងខ្ញុំយកលេខកូដតា4ខ្ទង់បានហើយបាទអញ្ចឹងខ្ញុំដាក់សាកល្បងណា1 2 3 4បាទ OK 1 2 3 4បាទនេះមិនបាច់លេងអីទេគឺយើងចេះដាក់ទៅ OK គ្រីសមកបាទអញ្ចឹងគឺខ្ញុំចង់ចាក់នេះគេបង្ហាញឲ្យយើងចង់ចាក់សោកម្មវិធីអីគេបាទនៅក្នុងហ្នឹងគឺមានទាំងអស់ណាបាទអញ្ចឹងគឺខ្ញុំចង់ចាក់សោកម្មវិធីកន្លែងតេមួយបាទចង់ចាក់សោរូបភាពមួយទៀត2ណាបាទ OK អញ្ចឹងចង់ចាក់សោ Facebook មួយទៀតបាទអញ្ចឹង3 OK អញ្ចឹងគឺរួចរាល់ហើយបងប្អូនបងប្អូនចេញមកចុច home បដោយមកបាទ OK អញ្ចឹងខ្ញុំ start ចោលមួយសិន OK អញ្ចឹងគឺខ្ញុំចាក់សោ PT និងរូបភាពហើយនឹង Facebook ហ្នឹងបាញ់មិញបាទ OK ឥឡូវខ្ញុំមកចាក់សោមកបើកកន្លែងតេមើលបាទគឺវាជាប់សោបែបនេះណាបងប្អូនមិនអាចចុចតេបានទេបាទអញ្ចឹងគឺយើងចុចលេខកូដមក1 2 3 4បានវាបើកឲ្យណាបាទ OK បានវាបើកឲ្យហ្នឹងហើយ OK អញ្ចឹងរូបភាពមួយទៀត OK ជាស្រ័យរូបភាពមួយទៀតបាទគឺវាជាប់សោដូចគ្នាណាបាទ OK អញ្ចឹងខ្ញុំចុចមកបាទអញ្ចឹងបានវាដោះសោឲ្យណាបាទ OK បាទអនឹង Facebook មួយទៀតបាទអញ្ចឹងខ្ញុំចុចមកបាទគឺវាជាប់សោដូចគ្នាបាទ OK 1 2 3 4បាទគឺវាបានដោះសោ OK បាទអញ្ចឹងសម្រាប់បងប្អូនចង់បិទវាវិញណាបងប្អូនចូលមក setting មកជាស្រ័យបងប្អូនចូលមក setting មកបាទគឺបងប្អូនរកកន្លែងបាញ់មិញមកណាបាទ OK កន្លែងនេះមកបាទហើយបងប្អូនចុចមកកន្លែងនេះរឿងលឿនតិចណាបងប្អូនខំតែបងប្អូនយល់បាទអញ្ចឹងចុចមកសោកម្មវិធីមកណាបាទអញ្ចឹងគឺឲ្យដោះសោសិនអញ្ចឹងចុចលេខកូដដោះមក1 2 3 4បាទ OK អញ្ចឹងគឺយើងអូសរកម្មវិធីយើងចាក់មិញហ្នឹងយើងបិទវិញមកនឹងសម្រាប់យើងបិទវិញណាបាទ OK បាទគឺរួចរាល់បាទ OK គឺរួចរាល់ហើយបងប្អូនបាទអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេ OK bye bye ជួបគ្នាវីដេអូក្រោយ។